ត្រុទស្សនជាតិជាទីមេត្រីបន្តមកទូទួលជ ريب អំពីប៉ដាមីនថ្មីជាបន្តបែបព័ន្ធទៅនឹងក្រុមហ៊ុន Apple ត្រូវបានរាយការណ៍មកថាកំពុងតែពិចារណាឡើងវិញនៅគំរូអេក្រង់របស់ក្រុមហ៊ុន Beijing Oriental Electronic បន្ទាប់ពីជួបបញ្ហាមួយចំនួនហើយការពិចារណាឡើងវិញនេះគឺអាចនឹងបន្តធ្វើការបញ្ជាទិញអេក្រង់ត្រង់ទ្រាយធំផងដែរ ប៉ុន្មានខែមុននេះទៅតែទទួលបានដំណឹងថាក្រុមហ៊ុន Apple ទំនងជាបញ្ឈប់ការបញ្ជាទិញអេក្រង់ OLED ពីក្រុមហ៊ុន Beijing Oriental Electronic សម្រាប់ iPhone 14បន្តពីបានរកឃើញកំហុសមួយដែល BOE បានធ្វើដោយมันមានការយល់ព្រមពី Apple ហើយថ្មីថ្មីនេះផងដែរសារព័ត៌មាន The Elec បានចុះផ្សាយថា Apple កំពុងតែវាចដំណៃឡើងវិញនៅគំរូអេក្រង់ BOE ហើយអាចនឹងបន្តធ្វើការបញ្ជាទិញត្រង់ត្រីធំថែមទៀតផងនេះបាទតាមការចិញ្ផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី21ខែមិថុនាឆ្នាំ2022 ដោយផ្អែកលើប្រភពចិត្តស្និតដែលដឹងពីបញ្ហានេះបានឲ្យដឹងថាប្រសិនបើ BOE ទទួលបានផ្តើង Q ពីក្រុមហ៊ុន Apple នោះវានឹងចាប់បដំផលិតកម្មដុំធំនៅចន្លោះខែកក្កដានិងខែសីហាខាងមុខនេះតែយ៉ាងណាមិញបន្ទាប់ពីមានភាពរអាក់រអួលរវាងក្រុមហ៊ុនទាំងពីរដែលបណ្ដាលមកពី BOE បានផ្លាស់ប្តូរអេក្រង់ iPhone 13ដោយគ្មានការអនុញ្ញាតគន្លងទៅនោះតាមការបញ្ជាក់ Apple ទំនងជាកាត់បន្ថយការបញ្ជាទិញអេក្រង់ប្រហែលជា5លាន គឺរឿងឯណយោងតាមរបាយការណ៍ចុងក្រោយបានបញ្ជាក់ឲ្យដឹងថាបន្ទះអេក្រង់ OLED ដែលត្រូវបានផលិតដោយ BOE នឹងត្រូវប្រើប្រាស់សម្រាប់តែ iPhone 14និង14 Max ប៉ុណ្ណោះខណៈដែល model iPhone 14 Pro នឹងទទួលបានបន្ទះអេក្រង់របស់ Samsung និង LG ជំនួសវិញកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ